ថ្ងៃច័ន្ទទី12ខែមករាឆ្នាំ2026ថាមពលប្រចាំថ្ងៃយើងឃើញថាថ្ងៃនេះគឺឈើយិនមកជាមួយឆ្នាំរកាឥឡូវនេះយើងមកមើលពីរាសីរបស់ឆ្នាំរកានៅក្នុងខែមករានេះវិញយើងពិនិត្យឃើញថាថាមពលនៅក្នុងខែមករាគឺអំណោយផលខ្លាំងដល់ឆ្នាំរកាដូចនេះបងប្អូនដែលកើតឆ្នាំរកាឬមានរកានៅក្នុងតួរាសីខែថ្ងៃឬម៉ោងត្រូវខិតខំប្រឹងប្រែងគុណនឹង10ដើម្បីឲ្យបានទទួលលទ្ធផលកាន់តែខ្លាំងឆ្នាំរកានៅក្នុងខែនេះមានភាពស្វាហាប់ថាមពលពេញរាងកាយក្នុងការដឹកនាំកូនចៅព្រមទាំងបំពេញភារកិច្ចការងារទទួលបានជោគជ័យជាងនេះទៅទៀតគេឈ្មោះល្អប្រសើរខ្លាំងមានគេស្រឡាញ់ចូលចិត្តដែលជាពេលអំណោយផលក្នុងការពង្រីកកិត្តិឈ្មោះនិងបង្កើនអ្នកគាំទ្រឲ្យបានកាន់តែច្រើនការងារនិងការរកស៊ីមានភាពរីកចម្រើនទៅមុខគួរឲ្យកត់សម្គាល់ប្រាជ្ញាឆ្លាតវៀងវៃរួមជាមួយនឹងជីវិតពោពេញទៅដោយភាពរីករាយបានទទួលទានរបស់ឆ្ងាញ់ដូចនេះត្រូវប្រយ័ត្នឡើងគីឡូចំណុចអវិជ្ជមានឆ្នាំរកានៅក្នុងខែមករានេះអាចនឹងរងរបួសផ្លូវកាយតិចតួចព្រមទាំងមិនសប្បាយចិត្តខ្លះៗផងដែរយើងត្រូវចងចាំថាគ្មានអ្វីដែលល្អឥតខ្ចោះ 100% នោះទេដូចនេះត្រូវបើកចិត្តទទួលយករឿងល្អៗហើយក៏បន្សាំខ្លួននឹងរឿងមិនសមបំណងផងដែរចំពោះឆ្នាំវកគ្រិស្តស័យថ្ងៃនេះបើមើលថាមពុនប្រចាំថ្ងៃយើងឃើញថាថ្ងៃនេះគឺឈើញយ៉ាងមកជាមួយឆ្នាំវកឥឡូវនេះយើងមកមើលពីរិស័យរបស់ឆ្នាំវកនៅក្នុងថ្ងៃនេះយើងឃើញថាឆ្នាំវកនឹងទទួលបានគេឈ្មោះឬភាពល្បីល្បាញដោយសារតែជំនាញឬទេពកោសល្យរបស់ខ្លួនផ្ទុយមកវិញមានរឿងមិនល្អជាច្រើនដែលធ្វើឲ្យអ្នកកើតឆ្នាំវកមិនសប្បាយចិត្តដូចជាគេនិយាយដើមលួចចាក់ពីក្រោយខ្នងឆាក់ខឹងនិងឆេវឆាវដូច្នេះដំណោះស្រាយសម្រាប់ឆ្នាំវកនៅក្នុងថ្ងៃនេះគឺនិយាយតិចស្ដាប់ច្រើនគិតឲ្យជ្រៅនិងកុំឆាប់ជាគេ